ព្រឹកថ្ងៃទី2ខែមករាឆ្នាំ2020នៅសាលប្រជុំសាលាខេត្តពោធិ៍សាត់បានបើកកិច្ចប្រជុំសាមញ្ញលើកទី7អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តក្រោមអធិបតីភាពអាយ៉ដមអរ៉ាប្រធានក្រុមប្រឹក្សាខេត្តនិងលោកជេងឡៃអភិបាលរងខេត្តតំណាងអាយ៉ដមអធនិនអភិបាលខេត្តដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីប្រធានមន្ទីរអង្គភាពនានាជុំវិញខេត្តផងដែរជាកិច្ចចាប់ផ្ដើមអាយ៉ដមអរ៉ាប្រធានក្រុមប្រឹក្សាខេត្តបានបើកកិច្ចប្រជុំនិងលើករបៀបវារៈពិនិត្យនិងអនុម័តលើសេចក្តីព្រាងកំណត់ហេតុនៃកិច្ចប្រជុំសាមញ្ញលើកទី6អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តពិនិត្យពិភាក្សានិងអនុម័តលើសេចក្តីព្រាងរបាយការណ៍ប្រចាំខេត្តធ្នូនិងទិសដៅការងារខេត្តបន្ទាប់របស់រដ្ឋបាលខេត្តសេចក្តីរាយការណ៍គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តនិងបញ្ហាផ្សេងៗបន្ទាប់មកក៏មានការចូលរួមមតិយោបល់ពីសមាជិកសមាជិកានៃអង្គប្រជុំយ៉ាងផុសផុលក្នុងនោះអាយ៉ដមប្រធានក្រុមប្រឹក្សាខេត្តបានណែនាំដល់មន្ត្រីជំនាញពាក់ព័ន្ធត្រូវយកចិត្តទុកដាក់លើបញ្ហាកសាងផ្លូវថ្នល់បញ្ហាអគ្គិសនីការដោះស្រាយបញ្ហាទំនាស់ដីធ្លីរួមនឹងបញ្ហាប្រឈមនានានៅតាមមូលដ្ឋានខិតខំបម្រើសេវាសាធារណៈឲ្យបានល្អនិងអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យនៅរដូវប្រាំងនេះសូមឲ្យមានការប្រុងប្រយ័ត្នខ្ពស់លើបញ្ហាអគ្គិភ័យដែលអាចកើតឡើងជាយថាហេតុនៅក្នុងរដូវប្រាំងនេះអាយ៉ដមអរាបានវិតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់គណៈអភិបាលខេត្តមន្ត្រីអង្គភាពនានាជុំវិញខេត្តដែលបានខិតខំប្រឹងប្រែងបំពេញការងារដើម្បីបម្រើប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាចូលរួមធ្វើឲ្យខេត្តមានការរីកចម្រើនជាបន្តបន្ទាប់និងសូមឲ្យមានការចូលរួមខិតខំប្រឹងប្រែងជាបន្តទៅទៀតដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ឲ្យកាន់តែប្រសើរឡើងបន្ថែមទៀត។